បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវជាងដំយើងបានផាត់ផ្កាមួយទៀតហើយហើយសម្រាប់ផ្កានេះយើងផាត់តពីការងារចាស់របស់គេទៅបាទសម្រាប់ background ហើយនឹងរូបរបស់គាត់គាត់សាក់ឡើងផ្សេងហើយគាត់បានមកផាត់ផ្កាជាមួយកន្លែងរបស់យើងបាទសាក់ដោយជាងដំសម្រាប់ process ដែលពេញចិត្តទឹកដៃជាងដំអី inbox មកបានបាទគឺយើងធានាថាដាក់ឲ្យមកខ្ចីញ៉ាញ់មកស្អាតតែម្ដងហើយជាទឹកដៃរបស់ជាងដំពងសាក់ផ្ទាល់បាទចង់ឲ្យមក process ដែលចង់សាក់ជាមួយជាងដំអីអាចមកសាក់បានបាទទីតាំងនៅខាង stop លូ5វែងស្រេកបាទទទួលសាក់24ម៉ោងហើយសម្រាប់ការងារនេះយើងខ្ជិលដេកបាទអញ្ចឹងហើយយើងអង្គុយសាក់ទៅភ្ញៀវគាត់បានចុចទូរស័ព្ទបានអីដែរអញ្ចឹងណាអានេះលទ្ធផលពេលយើងសាក់ហើយបាទគឺកប់សេរីយកតែម្ដងហើយសម្រាប់ភ្នែកលឿងនេះគាត់អូសឡើងផ្សេងបាទហើយយើងឲ្យគាត់មកផាត់ជាមួយយើងយើងក៏ផាត់ឲ្យគាត់មកខ្ចីញញទៅហើយយើងក៏អត់បានធ្នេលឿងនៅវិញណាដោយសារគាត់យើងឈឺគួរសមហើយក៏សម្រាប់ត្រឹមប៉ុណ្្នឹងសិនបាទចឹងហើយសម្រាប់ process ដែលចង់សាក់ស្អាតស្អាតនេះអាចមកសាក់មួយជាងដំបានបាទគឺយើង promotion 50% 60%តែម្ដងបាទ។